ចេញមកតាមដើមពីដើមផ្លែច្រើនអញ្ចឹងឬក៏វាចេញមកពេញមកចំការអញ្ចឹងតែម្ដង5 ហាត់ហ្នឹងហ្មង5ហាត់ហ្នឹងវាចេញស្មើគ្នាអញ្ចឹងតែម្ដងតែបងប្អូនសង្កេតមើលតាក់ទងជាមួយនឹងកម្លាំងផ្កាគឺនៅតែស្រស់តែម្ដងហើយត្រួយអាចចេញជាបន្តត្រួយតងផ្កាអីហ្នឹងគឺវាចេញមកតហោហាយមានត្រួយចាស់ត្រួយថ្មីសួស្ដីពុកម៉ែបងប្អូនថ្ងៃទី20 ខែ 1 ឆ្នាំ 2025ខ្ញុំបាទធ្វើវីដេអូតាក់ទងជាមួយនឹងការបង្ហាញចំការចន្ទទីដែលបានប្រើប្រាស់ផលិតផលរបស់ក្រុមហ៊ុន VKSN នៅក្នុងឆ្នាំ 2025 នេះនេះឲ្យអ្នកគ្រូជួយបង្ហាញរាប់តាក់ទងជាមួយនឹងចង្កោមគ្រាប់ចានៅក្នុងមួយចង្កោមអាចលុតទៅដល់10គ្រាប់1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 ហើយនៅក្នុងមួយចង្កោមហ្នឹងមេឃទូតែមួយឯងអាចលុតបានឡើង3 4ចង្កោមនៅក្នុងមួយមេឃបងប្អូនអាចមើលបានសូមបង្ហាញមេឃផ្សេងៗទៀតសម្រាប់មេឃផ្សេងៗទៀតក៏ដូចគ្នាដែរបងប្អូននៅក្នុងមួយចង្កោមវាហើយនេះមួយមេឃវាលុតដល់ទៅ3 4ចង្កោមទាំងមេឃលើមេឃក្រោមមេឃក្នុងបងប្អូនវាចេញដូចគ្នាទាំងអស់ហើយបច្ចៈបន្ថែមតាក់ទងជាមួយនឹងគុណភាពផ្កាក្តឹបភាគរយនៃការខ្លោចខូចហ្នឹងគឺតិចមែនទែនដំណាក់កាលដែលបងប្អូនបានឃើញនៅក្នុងវីដេអូហ្នឹងឯងគឺជាដំណាក់កាលប្រឈមជាមួយនឹងបញ្ហាខ្លោចក្តឹបឬក៏បញ្ហាជ្រុះក្តឹបនៅដំណាក់កាលហ្នឹងដោយសារអាកាសធាតុនៅក្នុងខែ1នេះវាត្រជាក់អញ្ចឹងវាបណ្ដាលឲ្យចន្ទទីរបស់យើងបើសិនជាគុណភាពថ្នាំដែលប្រើនៅលើដំណាំស្វាយចន្ទទីនៅមានកម្រិតវាមានតែគុណភាពញយក្តឹបប៉ុន្តែអត់មានគុណភាពថែក្តឹបវាអាចនឹងខ្លោចរោយទៅវិញខ្លះអញ្ចឹងតកតទៅជាមួយនឹងការថតវីដេអូហ្នឹងយើងមិនមែនបង្ហាញតាមដើមពីដើមទេបងប្អូនហើយវាផ្លែបងប្អូនអាចសង្កេតមើលនេះដើមផ្សេងទៀតបងប្អូនគឺវាផ្លែក្តាំងតែម្ដងដូចមេឃលើជាមួយខ្ញុំស្រួលឲ្យបងប្អូនមើលគុណភាពក្តឹបគឺវាចេញមកស្អាតបែបនេះបងប្អូនចាំមើលនៅក្នុងវីដេអូហ្នឹងខ្ញុំធ្វើការថតអត់មានធ្វើការផ្ដាច់នៃការថតជាវគ្គទេយើងថត direct យកតែម្ដងមិនថាដើមតូចដើមធំមេឃត្រូវថ្ងៃឬក៏បាំងថ្ងៃទេបងប្អូនគឺវាចេញមកស្អាតមែនទែនអញ្ចឹងអ្នកគូជួយនាំទៅមើលប្រភេទដើមផ្សេងៗទៀតនៅក្នុងចំការស្អីតទៅជាមួយនឹងការថតគឺយើងថតរះពេញមកចំការតែម្ដងយើងមិនមែនថតតាមដើមឬក៏ពីដើមរកតែដើមផ្លែច្រើនឬក៏យើងថតយកតែកន្លែងស្អាតទេគឺយើងថតពេញមកចំការតែម្ដងបងប្អូនមើលគឺវាចេញមកក្តាំងល្អមែនទែននេះបងប្អូនមើលនេះវាលុតក្តឹបអូហើយមែនទែននេះសួរម្ចាស់ចំការវាចេញមកតាមដើមពីដើមផ្លែច្រើនអញ្ចឹងឬក៏វាចេញមកពេញមកចំការអញ្ចឹងតែម្ដង5ហាត់ហ្នឹងហ្មង5ហាត់ហ្នឹងវាចេញស្មើគ្នាអញ្ចឹងតែម្ដងនេះបងប្អូនអាចមកមើលដើមផ្សេងទៀតមិនមែនតាមដើមទេយើងងាកទៅខាងណាក៏ឃើញចេញស្អាតបែបនេះដែរបងប្អូននេះក្តឹបក្តាំងចង្កោមខ្លះ20គ្រាប់ចង្កោមខ្លះជាង10គ្រាប់ប៉ុន្តែបងប្អូនសង្កេតមើលតាក់ទងជាមួយនឹងកម្លាំងផ្កាគឺនៅតែស្រស់តែម្ដងហើយត្រួយអាចចេញជាបន្តត្រួយតងផ្កាអីហ្នឹងគឺវាចេញមកតហោហាយមានត្រួយចាស់ត្រួយថ្មីមានតងផ្កាថ្មីមានមុនមានក្រោយសម្រាប់ M23 បងប្អូនដឹងស្រាប់ហើយគឺវាចេញច្រើនដំណាក់កាលមែនទែនបាទតែយើងដើរទៅមើលប្រភេទដើមផ្សេងទៀតដើមដែលយើងបានថតហ្នឹងគឺវាផ្លែអញ្ចឹងកលឹងជុំវិញដើមតែម្ដងនេះបងប្អូនដបផលិតផលដែលគាត់បានប្រើប្រាស់ផលិតផលរបស់ក្រុមហ៊ុន VKSN ព្រោះវាគឺ D+ ភាសា D+ វាជំនាញតាក់ទងជាមួយនឹងការភ្ញូចក្តឹបការថែក្តឹបលាងជម្រះស្នាមអុចខ្មៅលើគ្រាប់បងប្អូនមើលមិនមែនតាមដើមក៏ពីដើមគឺវាចេញក្តាំងតែម្ដងនេះបងប្អូនមេឃខាងលើអីហ្នឹងហើយនៅខាងនេះបងប្អូនមើលនេះវាចេញនេះវាចេញមកស្អាតមែនទែនទាំងមេឃខាងលើទាំងមេឃក្រោមបាទមេឃលើមេឃក្រោមវាចេញស្អាតឲ្យវាជំនួយនឹងកុំឲ្យវាខ្វក់មិនមែនតែមកចកោទេបងប្អូនគឺជុំវិញទាំងអស់បងប្អូនមេឃខាងក្រោមទេអាចលោតទៅដល់10គ្រាប់20គ្រាប់ដែរបងប្អូនក្នុងមួយចង្កោមបងប្អូនអាចមើលបានមេឃខាងលើដែរបងប្អូនសិតតែក្តឹបដាក់នេះមកក្តឹបដាក់នេះអត់ចោលមេឃទេហើយបងប្អូនដឹងស្រាប់ហើយ M23 គឺបានជំរុញខ្ញុំមួយខែគាត់ប្រើប្រាស់ជីធម្មជាតិរបស់ខាងក្រុមហ៊ុន VKSN បានប្រើនេះខ្លះខ្ញុំមិនលូតក្តឹបមកជាហោហើយមែនតើបងប្អូនហើយយើងទៅមើលដើមផ្សេងទៀតកំថាយើងថតដល់ដើមស្អាតនេះមេឃខាងក្រៅមេឃទូចមួយក៏ចេញក្តឹបស្អាតដែរនេះដើមវាទៅគ្រប់មកដើមគឺសិតតែអញ្ចឹងទាំងអស់បងប្អូនមានចំណាប់អារម្មណ៍យ៉ាងម៉េចពេលចុះមកឃើញចំការចន្ទទីរបស់អតិថិជនយើងបានផលល្អអញ្ចឹងចាន់គ្រូមានចំណាប់អារម្មណ៍ថាសប្បាយចិត្តជំនួសអតិថិជនដែលបានប្រើប្រាស់ថ្នាំទៅវាផ្លែលូតក្តឹបល្អមែនតើអញ្ចឹងមានកម្លាំងទោះបីតែខ្ញុំអ្នកលក់ផ្ទាល់ហើយចុះបើអតិថិជនគាត់សប្បាយចិត្តយ៉ាងណាទៅក្តឹបឡើងពេញចំការយ៉ាងហ្នឹងមកលោកគ្រូអញ្ចឹងវីដេអូហ្នឹងខ្ញុំសូមបញ្ចប់នៅត្រឹមហ្នឹងសូមអរគុណ